គីមគូចំណាក្នុងពាក្យបទដ្ឋានក្នុងនេះភាសាខ្មែរតាមនៃវចនានុក្រមរបស់សម្តេចសង្ឃជួនណាលោកបញ្យលថាបទដ្ឋានហ្នឹងប្រែថាទីតាំងឬហេតុជាទីតម្កល់ឬក៏ជើងទ្រាប់តល់បានន័យថាអ្វីដែលជាទីតាំងឬជាទីតម្កល់អាហ្នឹងលោកឧទាហរណ៍ដូចជាយើងសង់ផ្ទះយើងមានអលែងថ្មមួយដុំយើងហៅថាតាងណាសម្រាប់ទល់សសរផ្ទះនីមួយនីមួយហ្នឹងអាហ្នឹងក៏ហ្នឹងហៅថាបទដ្ឋានដែរហើយក្នុងនេះភាសានេះមិនដឹងជាគេចង់ប្រែយកមួយណាបើនិយាយថាពាក្យបទដ្ឋានហ្នឹងយកក្នុងពាក្យអង់គ្លេសថា standard ហ្នឹងវាមិនត្រូវចំទេបើពាក្យ standard ក្នុងភាសាអង់គ្លេសហ្នឹងភាសាខ្មែរមិនឃើញមានទេក្នុងវចនានុក្រមប៉ុន្តែខ្ញុំកណាបានស្រាវជ្រាវឃើញទៅគេប្រើពាក្យថាមាត្រដ្ឋានមាត្រដ្ឋានហ្នឹងបានហៅថា standard អង់គ្លេស standard ភាសាបារាំងកណាសិក្សាមើលភាសាបារាំង standard standard ណាបាទបើភាសាអង់គ្លេសហៅថា standard ហើយភាសាខ្មែរយើងហៅថាមាត្រដ្ឋានសំបីតែភាសាថៃខ្ញុំកណាមានមើលទៅភាសាថៃទៀតគេហៅថាមាត្រដ្ឋានដូចគ្នាអញ្ចឹងព្រោះភាសានេះមិនមានជាភាសាខ្មែរចំទេជាភាសាសំស្ក្រឹតខ្លាយមកពីបាលីណាដូច្នេះថាមាត្រដ្ឋានមានសេចក្តីថាយ៉ាងម៉េចចង់មានសេចក្តីថាកម្រិតនៃគុណភាពឬក៏កម្រិតនៃការសម្រេចបានអ្វីមួយបានគេហៅថាមាត្រដ្ឋាន standard ឬក៏អត្ថន័យមួយទៀតគេថាអ្វីដែលជាដែលប្រើជារង្វាស់បទដ្ឋានដែលជាឫសគល់ដែលជាផុសដែលជាទីតម្កល់ឬជាគំរូនៃការវេតម្លៃប្រៀបធៀបបានន័យថាយើងប្រៀបធៀបឧទាហរណ៍ថាអូកម្រិតវប្បធម៌នៅប្រទេសនៅកម្ពុជាក្រោមយើងមិនស្មើនៅវាជាមិនស្មើមាត្រដ្ឋាននៅកម្ពុជាក្រោមមិនស្មើនឹងមាត្រដ្ឋាននៃប្រទេសអូស្ត្រាលីទេសម្រាប់ការសិក្សាហ្នឹងអាហ្នឹងបងចង់និយាយថា the ភាសាអង់គ្លេសថា the standard of education in South Vietnam doesn't equal to the standard of education in Australia okay វាមិនស្មើគ្នាអញ្ចឹងណាប្រៀបធៀបអញ្ចឹងវាមិនស្មើគ្នាត្រង់កន្លែងមិនស្មើគ្នាហ្នឹងហើយបានជារដ្ឋាភិបាលអូស្ត្រាលីហ្នឹងពេលដូចជាណែពួកវិជ្ជបណ្ឌិតមកពីប្រទេសខ្មែរមកពីវៀតណាមឯហ្នឹងអត់ទទួលស្គាល់ឲ្យយកមកអនុញ្ញាតប្រើប្រាស់ក្នុងប្រទេសអូស្ត្រាលីទេដល់តែមកសិក្សាបន្ថែមមកសិក្សាឲ្យប្រឡងបន្ថែមទៀតតតែជាប់សញ្ញាបត្រក្នុងប្រទេសអូស្ត្រាលីបានឲ្យយកមកធ្វើការប្រតិបត្តិក្នុងប្រទេសអូស្ត្រាលីដូច្នេះអូស្ត្រាលីមានការតាំងតែងណាដែលមកពីអាស៊ីហ្នឹងសម្បីតែប្រទេសចិនជឿនលឿនប៉ុណ្ណឹងឯងក៏មិនទទួលស្គាល់ដែរអាការទីហៅថាស្តង់ដារណា standard ហ្នឹងវាខុសគ្នាអាប្រព័ន្ធមាត្រដ្ឋានហ្នឹងខុសគ្នាណាកម្រិតនៃការទទួលស្គាល់ជាគុណភាពគេហៅថា quality ឬក៏កម្រិតនៃអ្វីដែលខ្លួនឯងធ្វើបានសម្រេចនោះវាខុសគ្នាខ្ពស់ទាបជាងគ្នាអាហ្នឹងហើយមាត្រដ្ឋានអង់គ្លេសហៅថា standard ឯក្នុងកថាខណ្ឌទី2នេះចង់និយាយអំពីសិទ្ធិណាយើងមានយើងគ្រប់រូបដែលជាជនជាតិដើមហ្នឹងមានសិទ្ធិស្មើគ្នានៅក្នុងមាត្រដ្ឋានសុខភាពខាងរាងកាយនិងផ្លូវចិត្តកម្រិតខ្ពស់បំផុតរាងកាយផងផ្លូវចិត្តផងរាងកាយនេះដូចខ្ញុំកណាបានបញ្យល់មិញហើយនៅក្នុងសេចក្តីអត្ថាធិប្បាយខ្ញុំកណាបានស្រាវជ្រាវមើលនៅក្នុងការអត្ថាធិប្បាយរបស់ណែ special reporter របស់អង្គការសហប្រជាជាតិហ្នឹងដែលជាអ្នករាយការណ៍ពិសេសនៃអង្គការជាតិហ្នឹងបានបញ្យល់ថាការដែលនេះហ្នឹងมันការធ្វើយ៉ាងម៉េចដើម្បីឲ្យប្រជាពលរដ្ឋជនជាតិដើមហ្នឹងមានតាំងពីប្រើប្រាស់ទឹកស្អាតទឹកបរិភោគក៏ស្អាតតាំងពីណែម្ហូបអាហារក៏របស់ស្អាតអគ្រប់គ្រងឲ្យមានគ្រប់គ្រាន់ម្ហូបអាហារផ្ទះសម្បែងនៅក៏ស្អាតស្អំហើយទីកន្លែងនៅហ្នឹងក៏មានណែបរិស្ថានហ្នឹងអង់គ្លេសហៅថា environment ហ្នឹងមិនឲ្យមានជាតិ pollution ក៏មិនមានជាតិពុលជាតិអាកាសពុលនឹងវាច្រើនធ្វើឲ្យខូចសុខភាពដកដង្ហើមចូលដល់ក្នុងសួតទៅមានបញ្ហាដល់សួតអីចឹងអាហ្នឹងក៏មួយដែរហើយជាពិសេសទៅទៀតនិយាយពីការអប់រំការអប់រំនឹងវាចូលដូចជាបងអូនលីតន្តឹងមិញមានប្រសាសន៍ថាការអប់រំនឹងធ្វើយ៉ាងម៉េច
តាំងពីការអប់រំតាំងពីសាលារៀនតាំងពីអប់រំឧទាហរណ៍ដូចជាឆ្នាំណែការពារសត្វល្អិតឆ្នាំ7សម្រាប់សម្រាប់សត្វល្អិតឬក៏ការពារសត្វល្អិតហ្នឹងដែលនៅកម្ពុជាក្រោមនៅវៀតណាមខាងត្បូងដែលយើងហៅថាវៀតណាមខាងត្បូងហ្នឹងមិនមានជាភាសាខ្មែរហ្នឹងអាហ្នឹងមកពីការធ្វើប្រហែសរបស់រដ្ឋាភិបាលវៀតណាមមិនយកចិត្តទុកដាក់តាមពិតទៅអាការដែលប្រែចេញទៅបន្តិចតួចបិទជា sticker បិទជាណែរូបភាពក្នុងក្រដាស់បន្តិចតួចបិទជាប់ទៅដើម្បីសម្គាល់ថាអូឋាននេះប្រើរបៀបអញ្ចេះលេបណេះបណេះទឹកវាមិនជាការពិបាកមិនទេប៉ុន្តែមិនយកចិត្តទុកដាក់ដោយការមិនយកចិត្តទុកដាក់ហ្នឹងហើយធ្វើឲ្យប្រជាពលរដ្ឋខ្មែរក្រោមចំនួនច្រើនដែលមានរោងគ្រោះពីហ្នឹងធ្វើឲ្យភ្នែកកង្វិតភ្នែកខ្វាក់ភ្នែកអីហ្នឹងអាហ្នឹងចូលទៅដល់ណែលោកទៀតថេនម៉ាញ់ហ្នឹងតាំងទៅចូលដល់ណែអិនត្រីហ្នឹងអាហ្នឹងចូលដល់តោថនបើបាត់អិនត្រីខាងចាក់ខុនត្រីយ៉ាងហ្នឹងអិនត្រីខាងភ្នែកហ្នឹងគាត់ថាមនុស្សយើងតែបាត់ភ្នែកហើយធ្វើការអ្វីក៏ទៅមិនរួចទៀតដែរសូម្បីតែដើរហ្នឹងក៏មិនត្រង់ផ្លូវទេត្រូវការម្នាក់ទៀតដើម្បីបង្ហាញផ្លូវបណ្ដោះប្រទេសអូស្ត្រាលីស្រុកគេជឿនលឿនហ្នឹងគេបង្ហាត់សត្វឆ្កែដែលវាមានការឆ្លៀសវិញហ្នឹងវាដឹកមនុស្សដែលងឹតភ្នែកហ្នឹងទៅបានទៅបីឆ្លងភ្លើងស្តុបឆ្លងភ្លើងជាក្រហមហ្នឹងក៏វាដឹកឆ្លងបានដែរវាយល់មើលឃើញអាភ្លើងស្តុបគេឲ្យមនុស្សដែរយ៉ាងម៉េចយ៉ាងម៉េចឆ្កែហ្នឹងបង្ហាត់ទៅតែយល់រឿងអស់ហ្នឹងដើម្បីដឹកមនុស្សហ្នឹងចេញចូលតាមពីឡើងរថយន្តបាសនៅឡើងប្រទេសភ្លើងហ្នឹងមានរបៀបតែចំពោះយើងនៅកម្ពុជាក្រោមដែលអត់មានសមត្ថភាពដល់ថ្នាក់ហ្នឹងទេជនជាតិរដ្ឋវៀតណាមហ្នឹងមិនអាចអើពើសំបីតែអ្នកដែលមានភ្នែកកង្កិតខ្វាក់អញ្ចឹងហើយហ្នឹងក៏មិនជួយថវិកាដើម្បីឲ្យអ្នកហ្នឹងចិញ្ចឹមជីវិតបានរស់រៀនស្រួលបួលទេទុកឲ្យអ្នកឯងផ្សងព្រេងតាមអំពើចិត្តទៅរស់បានបណ្ណារស់ទៅរស់បានស្លាប់អានេះជារឿងមួយដែលគួរឲ្យអនុធម្មសម្រាប់ខ្មែរក្រោមដែលជនជាតិដើមយើងរួមគ្រោះច្រើនឆ្នាំមកហើយយើងពួកសពថ្ងៃនេះនិយាយចំទៅរដ្ឋាភិបាលវៀតណាមដោយលោកទៀធានមានប្រសាសន៍នេះគេមិនតន់ទទួលស្គាល់ថាមានជនជាតិដើមនៅវៀតណាមទេប៉ុន្តែគេព្យាយាមបំភ្លៃកែប្រែប្រវត្តិសាស្ត្រកែប្រែអ្វីបែបយ៉ាងតែខ្ញុំកណាបានដឹងថាពីខ្ញុំកណានៅក្មេងអាយុណែ14 15ឆ្នាំហ្នឹងតែសម័យកុម្មុយនីចូលមកឆ្នាំ75ហ្នឹងគឺថាខ្មែរក្រមយើងភាពច្រើនមានដីធ្លីគ្រប់បែបយ៉ាងដីហ្នឹងរាប់អ្នកខ្លះទៅមាន50ហិកតា100ហិកតាទៅសម្រាប់ធ្វើស្រែធ្វើចម្ការអញ្ចឹងហើយដល់ដល់ឆ្នាំ76គេចេញអាច្បាប់តបតងហ្នឹងច្បាប់នេះហ្នឹងរឹបអូសយកដីខ្មែរចែកគ្នាគេអស់ទៅអានេះដូចជាមកប្លន់របស់ខ្មែរហើយធ្វើប៉ុណ្ណឹងហើយដល់អញ្ចឹងទៅសរសេរប្រវត្តិសាស្ត្រមិនទទួលស្គាល់បំភ្លៃប្រវត្តិសាស្ត្រខ្មែរក្រមថាគ្មានខ្មែរក្រមទេមានតែវៀតណាមហើយខ្មែរក្រមជាជនជាតិភាគតិចអូមួយទៀតទៅមិនមានជនជាតិខ្មែរក្រមនៅនឹងបានច្រើននេះមានជនជាតិភាគតិចខ្មែរក្រមហ្នឹងហើយដាក់ខ្មែរក្រមទៅជាខ្មែរណាំបោអីណានៃគ្រប់បែបយ៉ាងទាំងអស់ព្យាយាមដើម្បីបំភ្លឹះតាំងពីភូមិសាស្ត្រឈ្មោះខេត្តឈ្មោះណែស្រុកឈ្មោះឃុំឈ្មោះភូមិអីហ្នឹងបដូរទាំងអស់ហ្នឹងបដូរដើម្បីបំបត្តិអត្តសញ្ញាណរបស់ខ្មែរក្រមហ្នឹងឥឡូវហ្នឹងមិនទទួលស្គាល់ខ្មែរក្រមមិនព្រមទទួលស្គាល់ខ្មែរក្រមជាជនជាតិដើមរឿងមួយដែលគួរឲ្យណែឈឺចាប់អានឹងធ្វើឲ្យផ្នែកក្រមមានការឈឺចាប់ជាខ្លាំងសម្រាប់បញ្ញវន្តផ្នែកក្រមដែលរៀនសូត្រចេះដឹងសិក្សាប្រវត្តិសាស្ត្រភូមិសាស្ត្ររបស់ផ្នែកក្រមហ្នឹងដូច្នេះសូមអភិវនីយឲ្យវៀតណាមហ្នឹងគឺថាត្រូវតែទទួលស្គាល់ផ្នែកក្រមជាជនជាតិដើមឲ្យបានត្រឹមត្រូវពីព្រោះនេះជារឿងពិតមិនមានរឿងคล้ายคล้ายទេហើយនិយាយដល់រឿងដែលថែរក្សាសុខភាពហ្នឹងវាចូលដល់ថ្នាក់ហ្នឹងណាបាទចូលដល់ឋានៈហ្នឹងវាលំបាកណាស់ខ្មែរក្រមយើងក្នុងការតស៊ូហ្នឹងហើយចង់សុំឲ្យខ្មែរក្រមគ្រប់គ្រប់ហ្នឹងភ្ញាក់លើកក្នុងការណែសិក្សារៀនសូត្រតាំងពីភាសាអង់គ្លេសភាសាខ្មែរបានច្បាស់លាស់ហើយជាពិសេសសិក្សានៅធម្មនុញ្ញអង្គការសហប្រជាជាតិនេះដែលហៅថាសេចក្តីប្រកាសរបស់អង្គការសហប្រជាជាតិស្តីពីសិទ្ធិជនជាតិដើមផ្ទាល់អានេះគេចេញមកសម្រាប់ឧបករណ៍យើងរាល់គ្នាឥឡូវយើងមានឧបករណ៍សម្រាប់សិក្សារៀនសូត្រប្រើប្រាស់ឧបករណ៍ហ្នឹងដើម្បីតវ៉ាផ្នែកខាងផ្លូវច្បាប់ហើយខ្ញុំព្រះណាសូមជូនប៉ុណ្ណឹងបើបងប្អូនមិនទាន់បាន Subscribe នៅ Channel KKCC TV នេះសូមមេត្តាជួយចុចកណ្ដឹងហើយជួយ Like ជួយ Share បន្តទៅកាន់ប្រិយមិត្តរបស់យើងឲ្យបានគ្រប់គ្រប់គ្នាផងសូមអរគុណ